មកបន្ថយទៀតមកនេះស្ដាយនេះថតឲ្យឃើញហ៎វាដែរហើយថតថតឲ្យឃើញហើយថតចឹងវិញណាហ៎នេះវាផ្លាត់វាអត់ធំពេញអត់ធំយ៉ាងទេណាតែវាមកពីអូមួយបាត់លេចមើលចាប់លោត្រឡប់ទៅលើកាមេរ៉ាខ្ញុំត្រូវបានមួយហើយបាទបាក់ញ៉ាំហ្នឹងហ៎ហើយយោមើលអស់ហ្នឹងរស់យោតែញ៉ាំហើយលោះអត់តិចតិចតែអ្នកថតyou
ឧបករណ៍នេះដាក់នៅនេះខ្ញុំមកថតឲ្យឃើញពងពងនេះនេះក្តាមណាពីពងជិតតគុតពងលើលើលើទីអឺពួកញៀវចូលហងណាចុយម៉ានេះនៅអាផ្លិតដែលទឹកច្រើនទៀតហ៎ហើយថតថតមកអាផ្លិតហ្នឹងហើយຕົកវាចោលទាំងមកព្រោះមកទៀតអាទឹកច្រើនចុយម៉ាចង់ទៅយោហ្នឹងអានគេឡោក្រៅមួយហ៎ម៉ែយ៉ាងសម្លាយខ្លាំងជាងឃើញថាលួចកូនគេរួចហើយសម្ដៅរត់ទៅភះខ្លួនមកកំពុងទៅតាមនេះដាច់ព្រឹកហ្នឹងហ៎យើយត់មិនស្គាល់ទៅផ្លាត់អត់ស្មើបបាក់ហ្នឹងអើផ្លាត់ខ្លះស្មើស្រួលដាក់ខ្វាច់ស្មើគ្នាអស់ខ្វាច់អស់ហើយនឹងណោគេថាគួយឆ្ងាញ់ណាហេក៏ក្លាប់ជានឹងជាងទៀតអាកបិនគេមានកបិតគេមួយយ៉ាងនោះស្រួលជាឆ្វាច់គ
ក្បិតគ្រូចេះតែផ្លិចរហូតលិចបានយកមកចេះតែមានកពោអញកពោមកសំហ្មងចូលទៅថតទៅធ្វើទីវីដេអូនឹងរកណាគេបញ្ចូលសម្លេងហ្នឹងវិញអូនឯងទីកអើមែនទីការនីឯងទីកទៅលេងទីបានហ៎ទៅធៀបមកចុចមកឡើយដូចប៉ិនមិនសូវប៉ិនជ័យតែតុងរូបរាងមុខមាត់សាប់ក្រាប់យោហើយក្រាប់នឹងយកធ្លាប់ទៅអត់បើធ្លាប់យកស្រួលជាវាស្មើគ្នាល្អទៅខ្ញុំកាន់អាយុទៅកាន់ស្មើវាអូកាមេរ៉ាក៏មានជើងដាក់តាំងចោលអញថតមកទេបានរូបភាពច្រើនល្អរូបភាពពីនេះពីនោះហ្នឹងហើយដែលឃើញគេធ្វើកម្មវិធីទូទាត់អត់កាមេរ៉ាគេច្រើនគេផ្លាស់ដូររូបភាពមានច្រើនគេខំថតយំយកក៏យំថតទៀតផ្លាស់ដូរគេដូចតែគ្នាចឹងគេបានតែមួយមួយអីថាពីគ្នាហ្នឹងថាវិញហៀងទៅទៀតអើមែនបើខ្ញុំកាសកម្មហ្នឹងគឺបោះទៅដូចកម្មអីថយរៀងថ្ងៃបន្តិចមេរវៃមកពេលនេះវាបាក់លូកជ្រៅវាថាថាទៅអស់អស់ហើយអស់លលីងតែម្ដងមានសាលអាចនិយាយទេទីក្លាប់នេះបាន100មីលីលីទេបាទThank you.
គេចង់ស្វាងភ្នែកមើលឃើញឲ្យវាខ្មៅនៅមើលផ្លាត់វិញមានខូចទេមកស្អាតចាស់ហ្នឹងហ៎ជិះដល់3នាទីបានហើយបានហើយនៅយកប្រដាក់ទៀតថតទៅមកណែចាំពេលដាក់ថតវីដេអូមួយផ្សេងទៀតចាំចាំចុចឲ្យកំហមិញដែរ